ហើយធ្វើដូចស្លាប់យកទៅបានចឹងណាយកទៅមិនបានទេអាខ្សែកជាតិនាឡិកានេះយកទៅមិនបានទេស្លាប់ទៅយកមិនបានទេយកល្អដោះមកគេលោកទៅហើយមកហើយលោកពូសឹកដើម្បីជួយសម្រាលទុកយាយតាយាយតាពិបាកចិត្តរត់មករលកច័ន្ទថាជួយច្រើនណាស់មិននិយាយលេងនិយាយសើចទេតែពិបាកចិត្តខ្លាំងបានស្ដាប់ទៅដូចសុបាយចិត្តដូចធូរចិត្តទេមកអ៊ូសរសើរខ្លះនៅដល់អាមេរិកទេមកអ៊ូសរសើរសុបាយចិត្តបានស្ដាប់លោកម្ចាស់លោកម្ចាស់មិនគ្មានឲ្យឯងរៀលស្អប់ពុកហ្នឹងមែនទេអាត្មាក្តៅពេកដល់អញ្ចឹងបានខ្ញុំប៉ុណ្ណឹងបានអាត្មារវល់បានអីបាត់ទូរស័ព្ទអត់មុខដែរអាលពីមនៅដល់អាមេរិកឯងប្រូណាប្រូណានិយាយបាទមកតៃអីបាត់មើលណាហើយមុខដូចនិយាយនេះហ្នឹងមករោងនិយាយហ្នឹងឌឺជាងគេហ្នឹងអត់មើលទេអីលោកលេងទេអាយ៉ាមកកាន់តែក្រែលចាំមិនហ្នឹងអីមិនលោកទេព្រោះមែនខ្ញុំបានមកនេះមកអង្គុយមើលលោកមើលបបមើលអីមើលញោមណានេះក៏មើលឡើងចុងភៅយ៉ាងបាត់សាច់បាត់ឡើងអីហ្នឹងហើយមានម្ចាស់បុណ្យមួយនោះអាត្មាទៅទេសនាទេសពេលថ្ងៃអត់ទៅនៅអត់ទៅនៅស្ដាប់បានទេឲ្យកូនចៅនៅនៅវាសវាសកាតាមមួយស្ពីលេទេកាអូនចុះអូនឡើងម៉ែនៅកន្លែងចុងភៅខ្លាចគេលួចសាច់អូអីពុកលួចយាយនេះប៉ិនមុខនេះមិនធម្មតាហ្មងដែរកូនបើថាកូនណាមិនសូវជួលួយអីនិយាយដើមខ្លាំងដែរអូយបែបសុកបែបចំហើយស្រួលអាត្មានឹកឃើញនឹកឃើញនឹកឃើញញោមម្នាក់មិនញោមនេះញោមម្នាក់ស្រាប់ថាកូនវាចូលលួយញឹកអូកូនអញមួយនឹងចិត្តបានមកណាកូនអញចិត្តបានចិត្តបានអញបែបពេលងាប់ទៅបែបងាប់លើដៃវាហើយយ៉ាតែយ៉ាងណាអឺនិយាយអ៊ូគេអ៊ូសពបែបយ៉ាងទាំងអស់តែដល់ពេលកូននឹងគេទៅចិត្តគេយ៉ាងម៉េចកាលមុនតុកសាផ្អែមមិនជូនរហូតបាញ់ឆែវប៉ុណ្ណឹងដល់ពេលគេមិនសូវនឹងប្រហែលមួយខែវាស្អីនេះកំណត់កើតកូនអញស្អប់អ៊ំម៉ាអញបោះឲ្យកូនអញលេងអញចង់ឲ្យនៅគ្រប់ទៅចេះចេះទៅមនុស្សចាស់នេះកំណត់មិនកើតទេអាណាឲ្យស្រឡាញ់តាមហ្នឹងហើយបើថាគេមិនសូវឲ្យទៅពុំចង់និយាយទេខ្លាចនិយាយនេះរត់ចោលហ្មងចឹងមែនទេញោមនឹងបាត់មិនអីទេបើអ្នកធូរទេទុយលេងថ្ងៃក៏អត់20000ទេចាក់អូយអាណិតយាយនឹងដល់អីចឹងមែនគាត់ថាបើមិនដឹងកុំថាមិនមែន2ទេ5មកហើយលោកនិយាយខុសទៀតទេចឹងចឹងលោកសុំទោសសុំអរគុណចឹងបានថាអត់អីខ្ញុំតាមដំណើរហ្នឹងទៅប៉ុន្តែគាត់ថាយើងចាស់ហើយធ្វើអីឲ្យចេះលាក់លាក់ទៅណាកុំមករបៀបបុកគេបុកឯងអីចង់ចាក់យើងសាប់សាប់ហ្នឹងហើយអ្នកគាត់នឹងមកអូននិយាយខ្សប់អញ្ចឹងណាប៉ិនមុនខ្សប់មើលហងមើលនេះមើលអាយមានអត់ឃើញដល់យើងខ្សប់អញ្ចឹងមកណាហើយយើងបុកគេបុកឯងវាមិនសូវសមហើយឮថាថ្វាយខ្លួនទៀតថ្វាយខ្លួនទៀតប្របានតិចណាអ្នកស្រីណាទៅបើហៅអ្នកស្រីផងអ ឡើងឈាមចង់2លីត្រទេមិនដួលមើលម៉ែចាស់ជាងកូនតែសក់ខ្មៅដល់កូនមើលងាប់ក៏ហូបចុះមិនទៅកូនចាស់ជាងម៉ែវិញមើលម៉ែមើលស្អាតទៅស្អាតទៅហើយញោមនេះកើតអីដូចចេញទឹកភ្នែកចេញអីស្អាតខ្លាំងហើយញោមអើយនេះចឹងបានថ្វាយខ្លួនហ្នឹងប្របានតិចប៉ិនថ្វាយចឹងអត់មានចាក់ទៀតទេណាចេះថាថ្វាយលេងចាក់អូទៅលួយទេឃើញយាយមួយនោះទៅវត្តសិល8នោះមិនមែន5ទេថ្វាយយូរហើយដល់ចុះពីលើសាលាគក់ទ្រូមិនសក់សោះយាយអញចាក់ថ្ងៃចេញជុំអញមើលហើយសួរសិល8ហើយត្រង់យាយនេះនឿសម្រាប់ធុងស្បត់ទេធ្វើអីធ្វើទៅឲ្យសប្បាយចិត្តបានខត់តែគាត់ថាចេះលាក់លាក់កំហងចិត្តលឺមាត់សំសិលផ្លត់មាត់រអិលចេញពីដំណេកយប់មិញយកសពភ្លេចចាក់កតុយលេខរវល់តែដេកភ្លេចចាក់ស្ទង់ខ្សែកំហងចិត្តលឺលឺមាត់សំសិលភ្លឹងភ្លៀងរអិលអ្នកខលខំក្បាលត្រីឡើងច្រើនណាស់ទៅតាមភ្លឺស្រែខ្ញុំមិនហ៊ានក្បែរក្រំតែប្រើគេយល់ទេញាតិញោមក៏ហមចិត្តភ្លឺមាត់សំសិលកំមរអល់តាមទីមកាហ្វេពេលពេញមួយព្រឹករលឹកដើមគេគ្មានពេលតំណេរៀនទេធោអាថ្ងៃសិលម្សិលមិនអួតថាចេញពីវត្តពោលថានឿយហត់មាត់ធំសរារឿងនេះគួរស្លុតស្រយិតចិន្តាពាក់មកុដទេវតាយកទៅឲ្យចេញណានៅពាក្យហ្នឹងញោមឆឹងកាងញោមកុយសុធនគាត់សរសេរមកគឺត្រឹមត្រូវមកក្រហមចិត្តលឺមកសំសិលព្រោះមកសំសិលប៉ុន្តែហើយចាក់ទុយលេងដែរដែរវិញហើយចាក់ចឹងមែនណាដូចណាខំអើយខំប៉ុន្តែមានលុយទេធ្វើទៅតាមមិនខត់ទេប៉ុន្តែអត់លុយទេក៏ធ្វើចូលចូលនោះទុកលុយបញ្ឆៅវិទាវិញទៅវាអត់ប្រយោជន៍ទេញោមខ្សែគុកលបែងវិញ្ញាតែងចាំក៏ព្រឹកចោលកម្មគុកចាំទួលធ្វើខ្លួនមិនសមអារម្មណ៍មិនស្រួលសតិប្រែគ្រួទួលគ្រោះស្លាប់ថ្វាយខ្លួនជាបាសិកានេះគឺអ្នកដែលអង្គុយគៀកកាត់ព្រះរតនត្រ័យមានព្រះពុទ្ធប្រជុំប្រសង្ឃទីពឹងស្មារតីជីវិតកាលយើងបន្តថ្វាយខ្លួនសម្លគេស្លមិនឆ្ងាញ់យើងអាចនិយាយអាចថាបានតែដល់ថ្វាយខ្លួនឲ្យតិចគេស្លអាត្រីមាត់ពី3ថ្ងៃអីទិញមកស្លឧទាហរណ៍ដល់ពេលហូបទៅមិនឆ្ងាញ់ដឹងស្លស្អីចឹងទៅអងអញលេងចូលត្រូវត្រូវនេះហើយនិយាយចង់និយាយឡើងត្រូវតែនិយាយមួយហ្នឹងអញ្ចឹងហើយបបាក់ទេដល់អញ្ចឹងបាច់ទេមកមកហើយបាក់ចិត្តដល់នេះដល់អញ្ចឹងហ្នឹងហើយគេឲ្យហូបអីហូបហ្នឹងទៅគេដាក់អំបិលកាហ្វេអំបិលទៅហ្នឹងហើយបាត់ប្រាក់ចេះណាគាត់មានសូវច្បាស់សំសិលសំសិលបើតែកូនវាស្លឲ្យឆ្ងាញ់នេះក៏ត្រីងាប់មួយថ្ងៃហើយទៅដល់ទិញយកមកស្លគាត់និយាយទឹកស្លស្អីចឹងទៅហងស៊ីឆ្ងាញ់ទៅអញប្រាប់ក៏មកអញសុំសិលបើអញអត់សុំសិលអញទៅទិញធ្វើខ្លួនឯងទៅដល់អារស់រស់ហ្នឹងទិញមកអញសុំសិលកុំឲ្យអញទៅទិញខ្លួនឯងនៅប្រទេសគេអារស់រស់បាត់មិនទិញមកហ្នឹងដូចយាយមួយចឹងគេថាថ្វាយខ្លួនវាចាបញ្ចវរីអីមច្ឆាជីវៈ5យ៉ាងអីហ្នឹងគឺថាវាចាអស់ហើយដល់ឲ្យរួចហើយអីហើយទៅទិញជ្រូកអាម៉េចប៉ុនជ្រូកហ្នឹងមិនគាត់ទិញទេកូនគេអ្នកទិញប៉ុន្តែបាយគាត់ដាក់ឲ្យស៊ីដល់លក់កូនគេលក់ហើយសួរថាបាបអត់គុណចាស់សួរអញ្ចឹងបាបអត់គុណចាស់ដូចយាយចាស់កុំនេះបាបអត់គុណចាស់ ចឹងណាបើថាអបោសុតនេះមានគេហៅថាបាសបាសកាដែលគេជ្រះស្រឡះគេអត់ខ្វល់ទេសត្វធានបដចំណីឲ្យវាស៊ីបានតែហាមចាំហាមលក់អីចឹងប៉ុន្តែគាត់ថាកណាលក់ទៅកាលទិញកូនគេទិញដល់លក់កូនគេលក់បើកណាជាដាក់បាយឲ្យស៊ីបានអត់កុំចាស់ដល់លោកសួរចុះជ្រូកហ្នឹងកាលទិញលុយរបស់ណាគេគាត់ថាអាហ្នឹងលុយកណាដូចនិយាយហ្នឹងចឹងណាចុះពេលលក់បានលុយលុយហ្នឹងបានទៅកូនឬបានមកណាគេបានមកកណាដែរអានេះវាមិនខុសអីអារឿងឃើញត្រីអើយខ្ញុំអត់វាយទេថ្លៃដាច់សងទៅដាក់ឲ្យខ្ញុំមកដបងវាដូចតែគ្នាមកបើទេលំហេវបបអស់កម្លាំងខ្ញុំឃើញទេនេះក៏រំដែរយើងវិចារឲ្យបានញាតិញោមយើងខន្តីអត់មុតឲ្យខ្លាំងទៀតណាយើងដើម្បីយើងធ្វើខ្លួនឲ្យខ្លាយជាបាសបាសិកាត្រឹមត្រូវឲ្យល្អម៉ត់ចត់គឺយើងប្រព្រឹត្តតែអំពើល្អគេហៅថាបតុមៈឧបាសកបតុមៈឧបាសិកាឧបាសកបាសិកាដូចផ្កាឈូកចឹងញាតិញោមស្គាល់ផ្កាឈូកញាតិញោមស្គាល់ទេផ្កាឈូកដោះចេញពីភពឬក៏ដោះចេញពីថ្មដោះចេញពីភពពេលគេត្រូវការគេស្វែងរកផ្កាឈូកទេស្វែងរកអាម៉េចបានផ្កាឈូកគេចូលចិត្តមកពីវាវាល្អអញ្ចឹងមែនទេញាតិញោមស្គាល់ផ្កាវល់ខោអាហ្នឹងដោះលើភ្នំគ្មានអាណាជួសអាចដាក់ទេប៉ុន្តែស្អុយអាត្មាហ្នឹងអាត្មាធ្លាប់ប៉ះម្ដងធ្លាប់ទៅប៉ះទៅចាប់ហ្មងចេញឆ្ងល់អាណាគេហើយទៅបត់ជើងឲ្យនៅលើពហិហ្នឹងឲ្យអាខែកដឹកការនឹងខ្យល់ទៅធ្លាក់ពីជើងមកអាណាគេទៅបត់ដៃបត់ជើងឲ្យទៅតោទៅមើលបើឃើញឲ្យកូនសិស្សវាលុកចោលអីចឹងដល់ទៅដុះពីដីប្រហែលប្រហែលមកចំអាមនេះឲ្យចេះឆ្ងល់ស្អីគេខ្មៅឡើងងឹតយកដៃប៉ះមកហត់ម៉ាយអាដឹងសុតហើយយកមកជូលវិពលអានឹងទាំងអស់អីផ្កាអីអត់ណោយទៀតអញ្ចឹងការការនឹងមុខដូចយាយនឹងអញ្ចឹងដល់អាងឹតញឹមញឹមញឹមឌឺទេញឹមបើនិយាយនេះសោកសៅរបៀបអ្នកធូរហ្មងមានពាក់ណារៀបទេចឹងបានថាហើយផ្កាឈូកនឹងវាមាន4យ៉ាងទៀតមានអាផ្កាឈូកទី1ដោះដើរតែនៅកប់ក្នុងថប់ហ្នឹងមួយទៀតដោះដើរតែនៅកណ្ដាលទឹកអត់តាមថប់ទឹកទេទី3ដោះដើរថប់ទឹកតែអត់តាមឬទី4ដោះថប់ទឹកហើយឬល្អនេះវាមាន4ស្ថានទី1ដោះដើរតែនៅកប់ថប់អាហ្នឹងវានៅមានកលេសរូបរត់រុំជាប់នៅហ្នឹងទៅណាទៅកើតអាហ្នឹងយើងបាច់និយាយថយជ្រឹងយើងនិយាយរះរះកាលណាបើមានលោភៈទោសៈមោហៈចំណាស់ណាក៏ចូលវត្តអត់កើតចឹងមែនទេញោមមែនមិនមែនពិតប្រកប100%មើលបើមានលោភៈទោសៈមោហៈជាប់នៅក្នុងចិត្តសន្តានតែចំណាស់ណាក៏ទៅកើតចឹងបានអ្នកខ្លះគេនិយាយថាម៉េចមិនតាន់ចូលវត្តទេមិនតាន់ខូមិនតាន់ចូលវត្តទេកូនមិនតាន់ការហើយអស់ចាំកពើការហើយអស់ខ្ញុំចូលវត្តមិនដឹងកើតបានមិនកពើវាការបើគូព្រេងវាងាប់5ឆ្នាំមុនហើយជួនកាលគូព្រេងមានកពើឡងចាំថានេះរត់ទៅដល់មិនតាន់សឹកបានអាណាការជាមួយចឹងមែនទេតាណាគេនេះកតាតែសិតតែរងចាំចឹងអានឹងបានថាចំណាស់ណាក៏ដោយបើសិនជាដោះហើយវាមិនព្រមលូកផុតទឹកទេវានៅជាមួយក្បាលចូលទៅផុកវិញហើយគឺថាមិនងាយងើបទេមួយទៀតដោះដែរតែនៅកណ្ដាលទឹកនៅលិចកណ្ដាលទឹកអានឹងជួនកាលអត់បានលូកទេត្រីស៊ីអស់លីងអណ្ដាលស៊ីអស់លីងវាលូកអត់ផុតមួយទៀតអណ្ដាលឲ្យត្រីអត់ស៊ីទេតែវាមិនព្រមលូកសោះវានៅតែលិចនៅហ្នឹងហើយទឹកហ្នឹងលិចលុបស្រួលស្រង់គឺអាលិចទឹកតពាំងលិចទឹកបន្លាយលុំហ្នឹងអាហ្នឹងសំដុកស្រង់តែបើអាទឹកក្នុងកែវនេះគ្មានម៉ែឪស្រង់ទេ ចឹងមែនទេញោមទៅស្រង់ឯណាគឺបាត់ព្រលឹងឡើង2លីត្របាត់ហើយទៅស្រង់ឯណានិយាយខាងនោះមិនមែនខាងនេះទេយើងនេះសិនតែត្រឹមត្រូវសូម្បីតាមកទួតចលុកមួយ7ក៏អស់2លីត្រដែរស្រាឆ្នាំហើយសបងឲ្យចេះអូនម៉ែម៉ែបកើអត់ជេរជេរតែម៉ែក្មេងមានធម្មតាហើយម៉ែក្មេងកូនជេរនឹងដូចនិយាយនេះនិយាយចាស់មក